នេះជំរាបសួរជំរាបសួរបងជនច័ន្ទបតហើយជំរាបសួរមិត្តអ្នកស្ដាប់របស់មិត្តជួអនស៊ីសេរីទាំងអស់បងជនច័ន្ទបតយ៉ាងម៉េចហើយនេះគឺជាសប្ដាហ៍ទី2ដែលបងបានត្រឡប់មកវិញនឹងខ្មិចអារ៉ៃអារម្មណ៍អីយ៉ាងណាដែរមានអីចាប់ផ្ដើមដំណើរការឡើងវិញរៀនធ្វើការជាថ្មីឡើងវិញហើយរីករាយនឹងបានជួបពូលីរីករាយនឹងបានឡើងផ្សាយវិញដោយពូលីដឹងហើយឈឺល្មមមកបានឡើងផ្សាយនឹងជាសូកឡាអូខេអញ្ចឹងខ្ញុំនឹងលេខលោក make sure ឲ្យប្រកាសថាក្រុមការងាររបស់យើងរកការងារឲ្យបងជំនាញបត់ធ្វើឲ្យបានច្រើនដើម្បីឲ្យជាមកឲ្យភ្លេចជំងឺបាទឲ្យភ្លេចជំងឺបាទដោយសារតែការស្រឡាញ់អ្វីដែលយើងមានអ្វីដែលយើងចេះយើងនៅតែស្រឡាញ់វាហើយយើងមើលទៅឃើញកីឡាករក្មេងៗចំនួនក្រោយពេលគាត់ធ្វើឃើញមានចំណុចខ្វះខាតច្រើនដល់អញ្ចឹងទៅយើងមើលទៅវាគេហៅថាទឹកភ្នែកអញ្ចឹងយើងចេះជួយបំពេញបន្ថែមជួយណែនាំជួយប្រាប់ទៅតាមការ live តាមការបង្ហាញ clip play